អូខេសួស្តីពុកម៉ែបងប្អូនទាំងគ្នាសួស្តីកញ្ឆនខេមនីឡាញអូខេថ្ងៃនេះដែរខ្ញុំមានកម្មវិធីថ្មីសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាអូខេកម្មវិធីនេះគឺអាចរកលុយបានក៏ពុកម៉ែបងប្អូនទាំងគ្នានឹងដោនកម្មវិធីនឹងហើយហើយក៏ធ្វើការដំទៅវានឹងចេញពេជ្រពេជ្រនឹងហើយវានឹងចេញហាប់លុយមកអូខេតោះឥឡូវកុំឲ្យខាតពេលយូរតើកម្មវិធីនោះកម្មវិធីអ្វីតោះឥឡូវចូលទៅកាន់ Play Store ដើម្បីដំឡើងអូខេបើសិនជាពុកម៉ែបងប្អូនអ្នកចូលទៅក្នុង Play Store អាច search ឈ្មោះនឹងបានហ្នឹងហើយ search ឈ្មោះកម្មវិធីនឹងមកហើយអូខេហ្នឹងហើយបើសិនជាខ្ជិលទេអាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំនឹងដាក់ link ឲ្យពុកម៉ែបងប្អូនអ្នកនេះនឹងចុចតាម link ខ្ញុំទៅវានឹងនាំពុកម៉ែបងប្អូនអ្នកនេះចូលទៅក្នុង Play Store ហើយអូខេដោយសារតែខ្ញុំបានដំឡើងវារួចហើយអញ្ចឹងខ្ញុំសូមធ្វើការចូលទៅក្នុងកម្មវិធីមីនឹងទាំងអស់គ្នាអូខេកម្មវិធីមីនឹងងាយស្រួលទេគ្រាន់ដូចច្បាំងគ្នាអញ្ចឹងដូចកម្មវិធីនឹងឡយដែរខ្ញុំទៅឃើញប្រទេសគេធ្វើយីតើធ្វើយីតើគេធ្វើវីដេអូគេធ្វើវីដេអូឡើងមកខ្ញុំឃើញក៏ចាប់អារម្មណ៍ខ្ញុំក៏ចង់ចែកលេខពួកបងប្អូនទាំងគ្នាទៅអូខេអើឃើញទៅចូលតំបងគឺពួកបងប្អូនដល់ហើយចុចតាមគេទៅអត់បាក់ទេអូខេឥឡូវខ្ញុំមើលសិនណាយទៅចូលតំបងពួកបងប្អូនដល់ហើយត្រូវចុចនេះទៅចុចតាមគេពួកបងប្អូនដល់ហើយច្បាស់ជាលូតជាតម្រងបែបនេះហើយអូខេអញ្ចឹងគឺគេតម្រូវឲ្យពួកបងប្អូនដល់គ្នាយកលេខកូដអ្នកណែនាំនឹងមកដាក់ឡៃនឹងបើសិនជាអត់ដាក់ទេពុកម៉ែបងប្អូនទាំងគ្នាអត់អាចដកលុយក្នុងនឹងបានទេក្នុងកម្មវិធីនឹងបានទេអូខេពុកម៉ែបងប្អូនទាំងគ្នាត្រូវយកលេខកូដអ្នកណែនាំនឹងយកមកដាក់ក្លោននេះអូខេយកមកដាក់ក្លោននឹងមកហើយចុចពាក្យ Go នេះទៅគឺយើងនឹងទទួលបាន300ពេជ្រនឹងហើយអូខេបើសិនជាពុកម៉ែបងប្អូនទាំងគ្នាអត់ដាក់ក៏បានដែរបើសិនជាដាក់លេខកូដរបស់ខ្ញុំខ្ញុំក៏អរគុណច្រើនដែរសម្រាប់ពុកម៉ែបងប្អូនទាំងគ្នាហ្នឹងហើយហើយដាក់លេខកូដណែនាំហើយគឺយើងនឹងទទួលបាន300ពេជ្របន្ថែមអូខេឥឡូវតោះឥឡូវយើងចូលទៅក្នុងកម្មវិធីនឹងទាំងគ្នាតើពីរបៀបលេងជាមួយកម្មវិធីហ្នឹងវាមិនតោះឥឡូវចាំតិចទៅអូខេហ្នឹងហើយសូមចាំតិចទៅសារសវ៉ា slow តិចអញ្ចឹងរឿងដើរយឺតតិចអូខេអញ្ចឹងដោយខ្ញុំប្រាប់ហ្នឹងនេះការចូលដំបូងគឺវាមិនមែនចូលមកជំរងបែបហ្នឹងហ្មងគឺវាចូលមកយើងចុចតាមគេទៅគេនឹងឲ្យចុចហើយអូខេហើយពួកបងប្អូនអ្នកនេះដាក់លេខកូដច្បាស់ជាងបើសិនជាដាក់លេខកូដរបស់ខ្ញុំឬកូនណាម្នាក់អញ្ចឹងវាលោតជាជំរងបែបនេះហើយបើសិនជាពួកបងប្អូនអ្នកនេះដាក់ទេគឺវាលោតទេអូខេនេះគឺលេខកូដរបស់ខ្ញុំហើយខ្ញុំសូមប្រាប់តិចនេះគឺលេខកូដរបស់ខ្ញុំហ្នឹងហើយខ្ញុំដាក់ link របស់ខ្ញុំនៅខាងក្រោមវីដេអូរបស់ខ្ញុំនេះឲ្យពួកម៉ែបងប្អូនទាំងនេះចុះឈ្មោះអូខេនៃការចុះឈ្មោះចុះឈ្មោះឲ្យដាក់លេខកូដតាមនេះរបស់ខ្ញុំហ្នឹងគឺពួកម៉ែបងប្អូនទាំងនេះទទួលបាន300ពេជ្រដូចថាខ្ញុំបានដាក់លេខកូដគេរួចហើយអូខេខ្ញុំទំលេងមិនទេឥឡូវខ្ញុំទទួលបាន800គ្រាប់ពេជ្រជាងហើយអូខេហ្នឹងហើយឥឡូវខ្ញុំធ្វើការថយហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនអ្នកនាងអត់បានដាក់
លេខកូដទេវាអត់លោតជាទម្រង់កន្លែងនេះឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាទេអូខេហ្នឹងហើយហើយកន្លែងនេះគឺកន្លែង PayPal អូខេចំនួនដូចជា1ឡានក៏យើងអាចដកចេញពីកម្មវិធីនឹងបានដែរនេះស្រួលមែនទែនក៏ពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើការនេះចាំមើលខ្ញុំប្រាប់ពុកម៉ែបងប្អូនបងប្អូនទាំងអស់គ្នាអានេះគឺនេះកូនចៅរបស់យើងដែលកំពុងវាយបិសាចនេះឥឡូវយើងធ្វើការនេះឲ្យកូនចៅយើងវាយទៅហើយយើងដៃយើងមួយទៀតគឺយើងធ្វើការដំថ្មនេះដើម្បីបានលុយនេះអូខេហើយបានពេជ្រនេះឥឡូវខ្ញុំធ្វើការដំឃើញទេដល់ពេលប្រមាណបងប្អូនអ្នកនេះដាក់ដៃដំនៅកន្លែងថ្មហ្នឹងទៅគឺវានឹងជ្រុះកាក់ឲ្យពេជ្រហ្នឹងមកឯងចឹងកូនចៅយើងវាយនោះក៏វាយទៅវាយបិសាចហ្នឹងក៏វាយទៅយើងក៏ខ្វល់ចឹងនិយាយទៅចឹងយើងធ្វើការដំលេងអីចឹងយើងធ្វើការដំធ្វើការដំយកហប់នេះអូខេនេះហប់ឃើញហប់ចេញមកហើយចឹងយើងធ្វើការដំថ្មហ្នឹងទៅទៅការដំរហូតទៅគឺយើងទទួលបានគ្រប់ពេជ្រហើយនឹងលុយហើយឥឡូវអូខេឥឡូវខ្ញុំបាន400000ទៀតហើយងាយងាយស្រួលឃើញទេពុកម៉ែបងប្អូនទាំងអស់គ្នាឥឡូវយើងធ្វើការមើលវីដេអូទៅធ្វើការមើលវីដេអូក៏បានដែរដើម្បីឲ្យកូនចៅយើងនឹងនេះវាមានកម្លាំងវាយជាមួយបីសាច់ព្រោះបីសាច់ច្រើនណាយើងដៃយើងធ្វើការដំវាទៅគឺយើងទទួលបានលុយនឹងក្រពេញហ្នឹងហើយអូខេឥឡូវយើងធ្វើការដំទៀតទៅបើសិនមានថ្មឡើងហ្នឹងនេះពុកម៉ែបងប្អូនអ្នកទៅដំអស់ឡើងនេះឃើញឡើងនេះឡើងហ្នឹងគឺកន្លែងកម្លាំងថ្មអញ្ចឹងកម្លាំងថ្មបើសិនពុកម៉ែបងប្អូនទាំងអស់គ្នាដំអស់ឡើងហ្នឹងទៅគឺយើងទទួលបានលុយហើយញីញីស្រួលទេជាមួយហ្គេមនេះណែហើយក៏សប្បាយលេងណែហើយយើងកុំបាច់ទៅខ្វល់មួយកូនចៅយើងក៏គិតតែដំថ្មនឹងទៅដល់បាយអស់ទៅដើម្បីទូបានហប់ហ្នឹងវានឹងឲ្យលុយយើងហើយអូខេងាយងាយទេឃើញហ៎ចឹងដូចខ្ញុំបានប្រាប់ចឹងពុកម៉ែបងប្អូនអ្នកនអាចនេះបានឥឡូវយើងទូបានកាក់ឥឡូវយើងយកកាក់ទៅអត់បញ្ហាទេងាយងាយស្រួលអូខេក៏ខ្ញុំប្រាប់ពុកម៉ែបងតោះនេះប៉ុណ្ណឹងហើយនេះដោយសារគេបានសម្លាប់កូនចៅយើងអញ្ចឹងគេឲ្យមើលវីដេអូដើម្បីឲ្យកូនចៅយើងរស់ឡើងវិញអញ្ចឹងណាអញ្ចឹងយើងធ្វើការមើលទៅមើលចប់ដល់កន្លោនខាងក្រោមនេះកន្លោនខាងក្រោមនេះទៅគឺយើងនឹងទទួលបានកូនចៅយើងវិញហើយអូខេហ្នឹងហើយឥឡូវខ្ញុំហើយលេខកូដរបស់ខ្ញុំបើពុកម៉ែបងប្អូនអ្នកចង់បានខ្ញុំដាក់នៅខាងក្រោមវីដេអូរបស់ខ្ញុំទាំងអស់ហើយនេះពុកម៉ែបងប្អូនអ្នកអាចយកទៅបុកហ្គេមបាននេះយើងអាចយកទៅទិញហ្គេមបានតាមរយៈ Play Store អូខេ Amazon ឬក៏ធនាគារផ្សេងទៀតហើយយើងអាចដកតាមរយៈ PayPal ក៏បានដែរអូខេគឺលយមែនតើជាមួយកម្មវិធីមួយហ្នឹងហ្នឹងហើយគឺ
កម្មវិធីមួយហ្នឹងគឺខ្ញុំចង់ចែកម្លេះពុកម៉ែបងប្អូនទាំងគ្នាតែប៉ុណ្ណឹងទេហ្នឹងហើយបើសិនជាមានកំហុសខុសឆ្គងអ្វីណាសូមអធ្យាស្រ័យផងអូខេហ្នឹងហើយកុំភ្លេចជួយ Subscribe ហើយជួយ Like អ្នកមួយផងអូខេហើយជួយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូដែលថ្មីថ្មីអូខេហ្នឹងហើយជួបគ្នានៅវីដេអូ